សុំគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានឹងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីដោយអយហេតុអញ្ចឹងមុនធ្លាក់យន្តហោះបុរាណម្នាក់នេះផ្ដាយផ្ដាំពាក្យព្រឺសម្បល់ទាំងនេះទៅកាន់ក្រុមគ្រួសារចាថាតើបុរាណម្នាក់ដែលជាមនុស្សម្នាក់ក្នុងចំណោមអ្នកជិះយន្តហោះទាំង56អ្នកបានធ្លាក់នោះនិយាយបែបណាឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នា ប្រទេសឥណ្ឌូនេស៊ីប្រិមត្តមួយចំនួនប្រហែលជាជ្រៀបហើយថាមកទល់ពេលនេះបំណៃសាកសពនឹងទួរគ្រឿងយន្តហោះប្រភេទ Boeing 737មួយចំនួនត្រូវបានក្រមសង្គ្រោះរករកឃើញលើផ្ទៃសមុទ្រឆ្វៀវជាក់ស្ដែងខណៈក្រមសង្គ្រោះនៅតែបន្តបេសកកម្មរករកបន្តបន្ថែមរឿងរ៉ាវដល់រងធុត71នៃបរះរោងគ្រោះម្នាក់មានឈ្មោះថា រិយមតូត្រូវបានភរិយារបស់លោកសំលេងនៅលើបណ្ដាញសង្គមប្រព្រឹត្តកម្មមុនលោកឈានជើងឡើងយន្តហោះមួយនោះស្ត្រីជាភរិយាត្រូវបានគេស្គាល់ថាមានឈ្មោះអណាវ ਤੀ បានរៀបរាប់រឿងរ៉ាវដល់ខ្លោចផ្សាររបស់នាងជាមួយស្វាមីនាយពេលវេលាចុងក្រោយរបស់ពួកគេយ៉ាងណាមិញតាមការរៀបរាប់ លោក Riyanto បានធ្វើដំណើរតាមឡានក្រុងទៅទីក្រុងចាកាតាជាមួយនឹងប្អូនប្រុសរបស់គាត់មុនពេលឡើងជិះយន្តហោះ Boeing 737នោះមុនចាកចេញពីផ្ទះកូនប្រុសតូចរបស់ពួកគេបានស្賴យំអង្វាអុពុងដោយមិនចង់ឲ្យគាត់ចាកចេញពីខ្លួនឡើយតាមការរៀបរាប់ពីស្រីជាម្តាយបាននិយាយថាកូនប្រុសគាត់កិត្តតែស្賴យំថា ប៉ាកុំទៅប៉ាកុំទៅណាចូលកូនក្រួយមកបរោះជាប្តីនោះបានតបទៅវិញថាបើអូននឹកបងអូនយកខោអើបងមកទុកអោមប្រៀបដូចជាអូននៅក្បែរបងអញ្ចឹងដល់ពាកមួយឃ្លានេះហាក់បីដូចជាឲ្យមុនដោយស្វាមីចាក់ចិញមិនត្រឡប់អញ្ចឹងដែរចាលឺហើយពិតជាអសូរមែនតើ នេះគឺជាពាក្យបច្ចង់ក្រោយរបស់ស្វាមីមុនពេលដែលឈានជើងឡើងយន្តហោះដែលបានធ្លាក់ចូលសមុទ្រឈ្វៀននោះកូនប្រុសតូចអងវរប៉ាមិនអោយប៉ាចាញ់តាចូលកូនរីឯប្តីក៏ផ្ដាំប្រពន្ធថាបើសិនជាអូននឹកបងអោយយកខោអាវបងមកដេកអោបទៅប្រៀបដូចជាអូននៅក្បែរបងអញ្ចឹងដែរលឺហើយពិតជាក្តុកក្តួលខ្លាំងណាស់ រ yeah! wow. ឿងនេះកំពុងតែជាប្រធានបាត់ដល់កណ្ដាលកគុកមួយនៅលើបណ្ដាញសង្គមមិនថាតែនៅឥណ្ឌូនេស៊ីនោះទេបណ្ដាប្រទេសជាច្រើនក៏កំពុងតែតាមដានយ៉ាងសកម្មជាមួយនឹង program នេះផងដែរចាហើយតេកតងនឹង program នេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច subscribe និងរូបកណ្ដឹងដើម្បីទទួលបាន program ថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា